បាទសូមជម្រាបសួរបងប្អូនអរគ្នាថ្ងៃនេះខ្ញុំនិយាយពីស្ថានភាពហិរញ្ញវត្ថុរដ្ឋាភិបាល APD ណាពាក្យ APD នោះគឺជាឈ្មោះពេញថា Asia Pacific Development Bank ដែលគឺមានសាខានៅភ្នំពេញនោះមាន4អញ្ចឹងនៅតាមបណ្ដាខេត្តនោះអត់មានបើសិនជាយោងតាមរបាយការណ៍របស់ធនាគារជាតិនៃកម្ពុជានៅក្នុងឆ្នាំ2025ណាខ្ញុំនិយាយពីស្ថានភាពហិរញ្ញវត្ថុនោះគឺចង់ពន្យល់ប្រាប់បងប្អូននឹងឲ្យបានយល់ព្រោះនៅពេលដែលធនាគារមួយមានបញ្ហាទាំងខ្ញុំទាំងបងប្អូនដែលកំពុងទស្សនានោះគឺយើងចង់ដឹងថាតើគាត់មានលុយឬអត់បាទមានលុយនៅត្រង់កម្រិតណាហើយស្ថានភាពនៃហិរញ្ញវត្ថុរបស់គាត់នឹងកំពុងជួបប្រទះនៅក្នុងបញ្ហាអីខ្លះចំណូលចំណាយចំណេញខាតបែបណាហើយវិធានការរបស់ធនាគារជាតិនៃកម្ពុជានឹងគាត់អាចគ្រប់គ្រងលើផ្នែកហិរញ្ញវត្ថុរបស់ធនាគារមួយនោះដោយវិធីណាជាពិសេសនោះគឺធនាគារ APD អញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់ចែកម្លែកប្រាប់ឲ្យបងប្អូននោះបានយល់ព្រោះនៅពេលដែលធនាគារមួយមានបញ្ហាគ្មានអ្នកណាគេដែលចង់ដឹងក្រៅពីរឿងហ្នឹងទេអញ្ចឹងគាត់អត់ចង់ដឹងរឿងទ្រឹស្ដីរឿងអីទេគឺគាត់ចង់ដឹងថាលក្ខណៈនៃការរកស៊ីរបស់ធនាគារដែលកំពុងមានបញ្ហាហ្នឹងធនាគារជាតិនៃកម្ពុជាដែលជាអាណាព្យាបាលនឹងអាចគ្រប់គ្រងដោយវិធីណាគឺខ្ញុំនិយាយពីបរិបទហ្នឹងដើម្បីឲ្យបងប្អូននោះបានយល់ណាហើយខ្ញុំនិយាយពីរឿងការប្រកាសរបស់ធនាគារជាតិនៃកម្ពុជាដែរយើងផ្ដើមចេញពីធនាគារ APD បាទអញ្ចឹងធនាគារ APD ហ្នឹងបើសិនជាយើងនិយាយពីរឿងគាត់មានភាគច្រើនគឺគាត់មានសាខានៅខេត្តទេគឺនៅភ្នំពេញគាត់មាន4សាខាហើយគាត់មានបុគ្គលិកហ្នឹង427នាក់បើយករបាយការណ៍របស់ធនាគារជាតិនៃកម្ពុជាឆ្នាំ2025ឲ្យទូ ATM គាត់មាន13ហើយគាត់ទទួលបានប្រាក់បញ្ញើព្រោះធនាគារពាណិជ្ជហ្នឹងគឺជាធនាគារដែលទទួលបានប្រាក់បញ្ញើអញ្ចឹងគាត់ទទួលបានប្រាក់បញ្ញើបើធៀបទៅនឹងចំនួននៃធនាគារឬក៏គ្រឹះស្ថានហិរញ្ញវត្ថុដែលទទួលបានប្រាក់បញ្ញើនៅក្នុងប្រទេសកម្ពុជាទាំងអស់គឺគាត់មានចំណែក 1/5% បាទអញ្ចឹងធនាគារពាណិជ្ជនៅខ្មែរយើងមាន58មានគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុខ្លះគាត់ទទួលបានប្រាក់បញ្ញើហើយយើងបូកទាំងអស់អញ្ចឹងគ្រឹះស្ថាន APD ដែលទទួលបានប្រាក់បញ្ញើនោះបើធៀបទៅនឹងសរុបរបស់គេធៀបទៅនឹងគ្រឹះស្ថានដទៃសរុបនោះគឺមានចំណែក 1/5% ដោយ ACDA គេធំគឺមានចំណែករហូតដល់ 11/9% ABA គេមានចំណែក 15/4% បើធៀបទៅនឹងប្រព័ន្ធហិរញ្ញវត្ថុទាំងអស់ដែលទទួលបានប្រាក់បញ្ញើនេះគឺជាអ្វីដែលខ្ញុំចង់រំលេចហើយបើយើងនិយាយពីវិនិយោគធម្មតាអ្នករកស៊ីវាមានទាំងក្នុងស្រុកនិងក្រៅស្រុកអញ្ចឹង APD ជាធនាគារមួយដែលវិនិយោគពីបរទេសមាន 1% ក្រៅពីហ្នឹងគឺជាជនជាតិខ្មែរ 99% គឺជាអ្នកកាន់កាប់ share នៅយើងនិយាយសាមញ្ញណា share 99% ដែលជាជនជាតិខ្មែរអញ្ចឹងឥឡូវនេះគាត់មានលុយប្រមាណដែលយើងអាចដែលជាលុយមួយដែលយើងអាចចាយវាបានណាសម្រាប់ទូទាត់ប្រតិបត្តិការផ្សេងៗហ្នឹងអញ្ចឹងបើយោងទៅតាមរបាយការណ៍របស់ធនាគារជាតិនៃកម្ពុជា APD ហ្នឹងគាត់មានសាច់ប្រាក់អញ្ចឹងជា cash ហ្នឹងគឺ $12.5 លាននៅក្នុងឆ្នាំ2024ណាបាទអញ្ចឹងហើយលុយតម្កល់បាទលុយទាំងអស់លុយតម្កល់នៅ asset នៅធនាគារជាតិនៃកម្ពុជាមាន$182 លាននឹងជាភារៈជាលុយរបស់ APD នឹងទុកនៅធនាគារជាតិនៃកម្ពុជានឹងគឺជាអ្វីដែលតទៅនឹងស្ថានភាពហិរញ្ញវត្ថុអញ្ចឹងយើងមើលថាការរកស៊ីវិញការរកស៊ីប្រកបជាតកតងនឹងចំណូលចំណាយចំណូលបានមកពីអត្រាការប្រាក់ហើយចំណាយភាគច្រើនក៏តកតងនឹងអត្រាការប្រាក់ដែរអញ្ចឹងយើងមើលនៅក្នុងអនុទានដែលផ្ដល់ទៅនឹងវិស័យឯកជននៅក្នុងតាមរយៈនៃធនាគារ APD ហ្នឹងគឺកាលពីឆ្នាំ2024គាត់ផ្ដល់អនុទានសរុបហ្នឹង$999 លានយើងថា1000ណាខ្វះ1លាន$1000 លានលេខមូលស្រួលគិតហើយគាត់ទទួលប្រាក់បញ្ញើហ្នឹងគឺ$941 លានណាអញ្ចឹងបើសិនយើងដកទៅយើងគិតថាគឺប្រហែលជា$60 លានផ្សេងទៀតហ្នឹងក្រៅពីលុយសន្សំរបស់អតិថិជនហ្នឹងគឺអាចជាលុយរបស់អ្នកវិនិយោគឬក៏ investment fund នៅលុយវិនិយោគរួមរបស់ម្ចាស់ធនាគារ APD ហ្នឹងគាត់ដាក់បន្ថែមដើម្បីបញ្ចេញ loan ឲ្យគ្រប់ចំនួន$1000 លានអញ្ចឹងលុយដែលបងប្អូនសន្សំសរុបទាំងអស់ហ្នឹងគ្រប់ប្រភេទនៃការសន្សំប្រាក់នៅធនាគារ APD ហ្នឹងគឺមានចំនួនតែ$941 លានសហរដ្ឋអាមេរិកទេអញ្ចឹងក្នុងមួយឆ្នាំគាត់ទទួលបានចំណូលពីអត្រាការប្រាក់ដែលគាត់ផ្ដល់កម្ចីទៅគឺ$101 លានប៉ុន្តែក៏គាត់ត្រូវចំណាយ$70 លានដែលបងប្អូនយកលុយមកសន្សំនៅក្នុងធនាគារ APD ដែរអញ្ចឹងបើយើងដកទៅគឺគាត់ APD គាត់សល់លុយមួយឆ្នាំហ្នឹងគឺ$30 លានបាទអញ្ចឹងលុយ$30 លានហ្នឹងមិនទាន់ដកពន្ធទេបាទមិនទាន់ដកពន្ធមិនទាន់ដកប្រតិបត្តិការអីផ្សេងទេអញ្ចឹងនៅក្នុងចំណែកលុយ$30 លានដែលជាចំណូលបានមកពីការរកស៊ីរបស់ធនាគារ APD ហ្នឹងធនាគារជាតិនៃកម្ពុជាក៏គិតទៀតដែរអញ្ចឹងគេគិតលើយន្តការថាតើធនាគារហ្នឹងគាត់មានហានិភ័យទាក់ទងទៅនឹងអត្រា NPL អត់បាទអញ្ចឹងអត្រានៃការសងយឺតអត់អញ្ចឹងបើសិនជាធនាគារណាមួយមានអត្រានៃការសងយឺតគាត់ត្រូវដកនៃផលចំណេញឬក៏ទុនបំរុងនោះយកទៅទៀតបាទអញ្ចឹងទុនឬក៏ប្រាក់ capital បាទជា
ទ្របដែលគាត់វិនិយោគហ្នឹងលុយដែលគាត់វិនិយោគហ្នឹងដើមទុនរបស់គាត់ហ្នឹងគាត់ទៅដកទុកទៀតដែលសមមាត្រទៅនឹងចំនួន NPL ដែលធនាគារឬក៏ស្ថានហិរញ្ញវត្ថុហ្នឹងមានអញ្ចឹងដូចជា APD ហ្នឹងអត្រា NPL នៅក្នុងឆ្នាំ2024គាត់មាន 0.6% បើគិតជាលុយគឺ5ទៅ7លានដុល្លារអញ្ចឹងគាត់ដក5ទៅ7លានដុល្លារហ្នឹងទុកនៅធនាគារជាតិនៃកម្ពុជាដើម្បីការពារហានិភ័យព្រោះលុយដែលផ្ដល់អនុទានដែលប្រឈមនឹងអត្រា NPL ហ្នឹងគាត់ចាត់ទុកថាជាបំណុលបានព្រោះលុយដែលជាអនុទានផ្ដល់ទៅកាន់សាធារណជនហ្នឹងមិនដឹងថាជាលុយរបស់អ្នកសន្សំប្រាក់ឬក៏ capital ជាលុយទុនខ្លួនឯងដែលទៅវិនិយោគនេះគឺជាអ្វីដែលធនាគារជាតិនៃកម្ពុជានោះគាត់គិតអញ្ចឹងនៅក្នុងឆ្នាំ2024ចំណូលដែលបានពីអត្រាការប្រាក់ទូទាត់ទៅនឹងចំណាយ40លានហ្នឹងគឺដកផាត់ទាំងអស់ហ្នឹងគឺគាត់សល់តែ10លានដែលជាប្រាក់ចំណេញបាទហ្នឹងគឺជារឿងមួយដែលបង្ហាញពីប្រាក់ចំណេញរបស់ធនាគារមួយចំនួននៅក្នុងប្រទេសកម្ពុជានោះធ្លាក់ចុះដោយឈរលើហេតុផលហ្នឹងអញ្ចឹងបើសិនជាធនាគារខ្លះឬក៏គ្រឹះស្ថានហិរញ្ញវត្ថុខ្លះគាត់មានអត្រា NPL នោះខ្ពស់ 10% ឬក៏ 20% នោះគឺត្រូវដកចំណែកនៃ10ឬក៏ 20% ហ្នឹងនៃទុនវិនិយោគរបស់គាត់នោះទុកនៅធនាគារជាតិនៃកម្ពុជានោះនេះផលចំណេញរបស់គាត់វាធ្វើឲ្យធនាគារហ្នឹងហាក់ដូចជារូបភាពមួយខាតអញ្ចឹងណាតាមពិតអត់ខាតទេដោយសារតែ NDC ហ្នឹងគាត់ដកលុយទុកដើម្បីការពារហានិភ័យនេះគឺជាអ្វីដែលខ្ញុំចង់ប្រាប់បងប្អូនប៉ុន្តែករណី APD ហ្នឹងគឺ NPL របស់គាត់តែ 0.6% ទេកាលពីឆ្នាំ2024បាទនេះគឺជាតួលេខរបស់ធនាគារជាតិនៃកម្ពុជាឥឡូវយើងមើលនៅក្នុងវិធានការរបស់ធនាគារជាតិនៃកម្ពុជាណាតើគាត់គ្រប់គ្រងហិរញ្ញវត្ថុនៅក្នុងគ្រឹះស្ថានធនាគារមួយនោះដោយវិធីណាអញ្ចឹងដោយរាប់តាំងពីលុយវិនិយោគដំបូងរហូតដល់ការផ្ដល់អនុទានឬក៏ប្រាក់ចំណេញរបស់គ្រឹះស្ថានហិរញ្ញវត្ថុមួយហ្នឹងអញ្ចឹងលុយវិនិយោគដំបូងគាត់ត្រូវដកទុកដាក់មកវិនិយោគដំបូងចាប់ដើមអាជីវកម្មរកស៊ីប្រព័ន្ធធនាគារនៅក្នុងប្រទេសកម្ពុជាគាត់ត្រូវដកទុក10%លុយវិនិយោគដំបូងបន្ទាប់មកលុយសន្សំរបស់អតិថិជនក៏ដកទុកដែរអញ្ចឹង5%អីជាដើមហ្នឹងហើយនៅពេលដែលអតិថិជនហ្នឹងគាត់ផ្ដល់ប្រាក់កម្ចីដែលជាអន្តទាននៅក្នុងវិស័យឯកជនហ្នឹងគាត់មើលទៀតថាតើធនាគារហ្នឹងគាត់មានលុយខ្លួនឯងអត់គេហៅថាទុនវិនិយោគណាគាត់មានដើមទុនអត់និយាយសាមញ្ញណាអញ្ចឹងដើមទុននោះធនាគារមួយត្រូវមានយ៉ាងហោចណាស់ក៏17.5% ដែរអញ្ចឹងហេតុនេះបានជាគាត់ត្រូវគិត17.5% ព្រោះយើងឧបមាថាខ្ញុំលើកឧទាហរណ៍ចេះដើម្បីឲ្យបងប្អូនយល់ឧបមាថាគ្រឹះស្ថានហិរញ្ញវត្ថុឬក៏ធនាគារមួយហ្នឹងគាត់មកវិនិយោគគាត់មានដើមទុនរបស់គាត់តែ 5% ទេប៉ុន្តែក្រៅពីហ្នឹងគឺ 95% គាត់ប្រមូលពីសាធារណជនហើយផ្ដល់កម្ចីអញ្ចឹងការផ្ដល់កម្ចីហ្នឹងបើសិនជាផ្ដល់កម្ចីទៅលើវិស័យមួយដែលមានហានិភ័យឬក៏វិស័យមួយដែលរងសម្ពាធពីសេដ្ឋកិច្ចសកលដូចជាវិបត្តិ COVID ឬក៏រឿងគេហៅថាវិបត្តិអចលនទ្រព្យផ្សេងហ្នឹងគឺប្រឈមទៅនឹងអត្រានៃ loan coach ហ្នឹងមានកម្រិតខ្ពស់អញ្ចឹងបើសិនជាលុយទាំងអស់ដែលបានមកពីសាធារណជនដែលជាប្រាក់បញ្ញើរបស់អតិថិជនហ្នឹងគាត់ផ្ដល់ប្រាក់កម្ចីទៅហើយ loan ហ្នឹងគឺប្រឈមទៅនឹងហានិភ័យ loan coach វាប៉ះពាល់ទៅនឹងលុយកាលទូទាត់សងត្រឡប់ទៅសាធារណជនជាពិសេសគឺអ្នកសន្សំប្រាក់នៅក្នុងធនាគារឬក៏ស្ថានហិរញ្ញវត្ថុមួយអញ្ចឹងយ៉ាងហោចណាស់ក៏គាត់ត្រូវមានដើមទុនរបស់ខ្លួនឯង 17.5% ដែរអញ្ចឹងឥឡូវនេះអាចមានធនាគារខ្លះនោះគាត់មានច្រើនជាងហ្នឹងណាបើមានច្រើនជាងហ្នឹងអត់អីទេប៉ុន្តែបើមានតិចជាងហ្នឹងត្រូវដាក់ដើមទុនថែមឲ្យគ្រប់ទៅនឹងចំនួន 17.5% នេះគឺជាយន្តការរបស់ធនាគារជាតិនៃកម្ពុជាដើម្បីគ្រប់គ្រងប្រតិបត្តិការហិរញ្ញវត្ថុធនាគារមួយហ្នឹងកុំឲ្យនៅពេលដែលមានបញ្ហាទៅអត់មានលុយសម្រាប់ទូទាត់ឲ្យអតិថិជនវិញនេះគឺជាវិធានការរឹងមាំរបស់ធនាគារជាតិនៃកម្ពុជាដែលគាត់បានបង្ហាញបងប្អូនដឹងគាត់បានបង្ហាញថាប្រព័ន្ធហិរញ្ញវត្ថុខ្មែរយើងនឹងមានភាពរឹងមាំប៉ុន្តែបើសិនយើងមើលតាមតួលេខហ្នឹងគឺគ្រប់សូចនាករគ្រប់កត្តាទាំងអស់គឺធនាគារជាតិនៃកម្ពុជាមានន័យថាដកទុកទាំងអស់បាទដកទុកទាំងអស់ដើម្បីការពារហានិភ័យអញ្ចឹងដើម្បីការពារហានិភ័យដើម្បីការពារផលប្រយោជន៍របស់អ្នកប្រើប្រាស់ប៉ុន្តែអារម្មណ៍របស់អ្នកវិនិយោគវិញគាត់ហាក់ដូចជាពេលខ្លះគាត់រារែកដែរដោយសារតែបើសិនជាអ្នកវិនិយោគថ្មីគឺគាត់ត្រូវការលុយច្រើនបាទអញ្ចឹងដោយសារតែវិធានការរបស់ធនាគារជាតិនៃកម្ពុជាវាមានហូរហែច្រើនណាស់ដែលតកតទៅនឹងយន្តការដកលុយទុកបាទអញ្ចឹងដកលុយទុកដើម្បីការពារហានិភ័យអញ្ចឹងអាចអ្នកវិនិយោគថ្មីគេចរចាថាមានការលើកលែងពន្ធឬក៏ទម្លាប់នៃការដើមទុនហ្នឹងគឺឲ្យមានលក្ខណៈមួយធូរស្រាលជាងមុនទៅដើម្បីគាត់មានលុយច្រើនបញ្ចេញកម្ចីទៅកាន់សាធារណជនបាទហ្នឹងគាត់មិនបាច់មានលុយដើមទុនច្រើនដើម្បីរកស៊ីទេអាចមានលុយ 10% គាត់រកស៊ីបានប៉ុន្តែតាមច្បាប់របស់ធនាគារជាតិកម្ពុជាយ៉ាងហោចណាស់ក៏ត្រូវមានដើមទុនបន្ថែមដែលគាត់ត្រូវពិនិត្យមើល 17.5% ក្រៅពីវិធានការផ្សេងដែលជាទុនបម្រុងទុកនៅធនាគារជាតិនៃកម្ពុជានេះគឺជាអ្វីដែលខ្ញុំចង់រំលឹក
ប្រាប់បងប្អូនអញ្ចឹងយើងមើលនៅក្នុងប្រព័ន្ធធនាគារនៅក្នុងប្រទេសកម្ពុជាអមថាលើកឧទាហរណ៍ធនាគារ APD ជាធនាគារមួយដែលពាក្យចចាមអារាមធ្វើឲ្យបងប្អូននោះគឺសម្រុកទៅដកលុយមិនមែនជាធនាគារដួលទេអញ្ចឹងកាលណាធនាគារដួលគឺវិធានការរបស់ធនាគារជាតិនៅកម្ពុជាគាត់មានលុយដែលជាលុយរបស់ APD នៅក្នុងធនាគារជាតិផងហើយធនាគារ APD ក៏មានលុយខ្លួនឯងដែរសម្រាប់ទូទាត់ណាឲ្យគេឲ្យបងប្អូនដែលជាអ្នកសន្សំប្រាក់ប៉ុន្តែស្ថានភាពរបស់ធនាគារ APD នេះគឺជាពាក្យចចាមអារាមទេដែលបងប្អូននោះគឺសម្រុកទៅដកលុយអញ្ចឹងឧបមាថាឥឡូវនេះលុយដែលសន្សំប្រាក់នៅក្នុងធនាគារ APD នោះ$941 លានអញ្ចឹងឲ្យជាកម្ចីទៅសាធារណជនអស់ហើយអញ្ចឹងគាត់បើសិនជាអតិថិជននឹងគាត់សម្រុកដកលុយអញ្ចឹងលុយដែលមាននៅក្នុងដៃរបស់ធនាគារ APD នៅក្នុងឆ្នាំ2024គាត់មានតែជាង$12 លានទេអញ្ចឹងកាលណាសម្រុកដកលុយគឺគាត់មានលុយណាដោយសារតែលុយដែលជាប្រាក់បញ្ញើហើយនឹងទុនឬក៏ទុនវិនិយោគរបស់ធនាគារ APD នឹងផ្ដល់កម្ចីទៅកាន់សាធារណជនអស់ហើយអញ្ចឹងគាត់អាចលមោបគេហៅថាល្មើសកុងត្រាអីទេអញ្ចឹងគឺត្រូវតែលុយដែលបញ្ចេញទៅកាន់សាធារណជននោះគឺជាចរន្តសេដ្ឋកិច្ចដើម្បីជួយនៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចខ្មែរនោះដូចជាប្រសាសន៍របស់ធនាគារជាតិនៃកម្ពុជានោះគាត់បានលើកឡើងនេះគឺជាអត្ថន័យណាប៉ុន្តែយើងមើលនៅក្នុងបើសិនជាធនាគារមួយដួលណាភារៈដែលជាទុនបំរុងហើយនឹងលុយដែលទុកនៅធនាគារជាតិនៃកម្ពុជានឹងករណី APD នឹងគាត់មានប្រមាណជា20%ដែរជាង20%ដោយសារតែ$182 លាននេះជាទុនបំរុងផងជា asset ផងហើយគាត់មានលុយផ្ទាល់ខ្លួនអញ្ចឹងគាត់អាចមាន20%នៃប្រាក់បញ្ញើបាទអញ្ចឹងនៃប្រាក់បញ្ញើដែលទុកនៅធនាគារ APD នឹងនេះគឺជាអ្វីដែលតកតងទៅនឹងស្ថានភាពហិរញ្ញវត្ថុនៅក្នុងធនាគារ APD ហើយនឹងយន្តការគ្រប់គ្រងរបស់ធនាគារជាតិនៃកម្ពុជានឹងអញ្ចឹងមិនមែនតែគ្រប់គ្រងតែធនាគារ APD មួយទេគ្រប់គ្រងស្ថានហិរញ្ញវត្ថុទាំងអស់ដែលស្ថិតនៅក្នុងប្រព័ន្ធហិរញ្ញវត្ថុនៅក្នុងប្រទេសកម្ពុជាប្រព័ន្ធធនាគារនៅក្នុងប្រទេសកម្ពុជានោះគឺក្រោមការត្រួតពិនិត្យយ៉ាងគត់មុតយ៉ាងហ្មត់ចត់របស់ធនាគារជាតិនៅកម្ពុជាដើម្បីកុំឲ្យមានហានិភ័យអញ្ចឹងហានិភ័យហ្នឹងគឺបើសិនជាហានិភ័យកើតឡើងយើងមានគេហៅថាការឆ្លើយតបបានការដោះស្រាយបញ្ហាបានទាន់ពេលដើម្បីកុំឲ្យប្រព័ន្ធហិរញ្ញវត្ថុខ្មែរយើងគឺដួលរលំណានេះគឺជាអ្វីដែលខ្ញុំចង់ចែកម្លែកប្រាប់បងប្អូនហើយក៏ចង់និយាយពីអំពីរឿងស្ថានភាពហិរញ្ញវត្ថុរបស់ធនាគារ APD ហ្នឹងអញ្ចឹងធនាគារ APD ហ្នឹងឈ្មោះពេញគឺ Asia Pacific Development Bank ណាមានសាខាភាគច្រើននោះគឺនៅភ្នំពេញអញ្ចឹងអ្វីដែលកំពុងកើតឡើងនោះដោយសារតែពាក្យចចាមអារាមទេមិនមែនធនាគារហ្នឹងដួលទេនេះគឺជាអ្វីដែលខ្ញុំចង់ឆ្លើយតបទៅបងប្អូនឲ្យបងប្អូននឹងយល់អំពីស្ថានភាពហិរញ្ញវត្ថុរបស់ធនាគារហើយនឹងយន្តការគ្រប់គ្រងរបស់ធនាគារជាតិនៃកម្ពុជានឹងបាទ